ីអ្នកទាំងអស់គ្នាជួបខ្ញុំសាជាថ្មីម្ដងទៀតហើយខ្ញុំពិតជាសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយជាទេប្រធានបទថ្ងៃនេះដែលខ្ញុំចង់លើកយកមកនិយាយគឺតាក់ទងនឹងឃ្លាប្រយោគមួយចំនួនដែលខ្ញុំអានទៅមានប្រយោជន៍ហើយខ្ញុំគិតថាល្អអញ្ចឹងខ្ញុំចង់អានឲ្យចែករំលែកដល់អ្នកទាំងអស់គ្នាឃ្លាប្រយោគទាំងអស់ហ្នឹងគឺគេសរសេរជាភាសាអង់គ្លេសអញ្ចឹងគេនិយាយថាចេះ Bring your light into the world first clean up your mess second open up your mindthird take out the seeds of negativity fourth open your eyes fifth put a smile on your face sixth think of the good things in life and number seven give your light and warmth to others អញ្ចឹងបកជាភាសាខ្មែរយើងបានន័យថា bring your light into the world បានន័យថាយើងនាំយកនៅគេហៅថាពន្លឺឬក៏ភាពល្អភាពស្រស់ថ្លាមកកាន់ពិភពលោកអញ្ចឹងទី1គឺយើងត្រូវ clean up your mess បានន័យថាសម្អាតចេញឲ្យអស់នៅភាពគេហៅថាមន្ទិលសង្ស័យឬក៏ភាពរញ៉េរញ៉ៃឬក៏ភាពអត់ល្អចំពោះខ្លួនឯងឬក៏នៅក្នុងខ្លួនឯងនៅក្នុងខ្លួនយើងហ្នឹងគឺយើងត្រូវសម្អាតចេញឲ្យអស់ភាពគេហៅថា mess ហ្នឹងបានន័យថាភាពរញ៉េរញ៉ៃភាពអត់ល្អហ្នឹងគឺយើងសម្អាតចេញឲ្យអស់ដូចធម្មតាធម្មតានៅពេលដែលយើងតបប្រមល់ឬក៏ស្មុកស្មាញឬក៏ខ្លួនយើងអត់សូវស្អាតគឺយើងក្លីនយើងទៅមួយទឹកស្អាតចេញអស់ទៅពេល clean up your mess បានន័យថាអីដែលរញ៉េរញ៉ៃឬក៏មន្ទិលសង្ស័យអីយើងត្រូវស្អាតវាចេញអស់ហើយទី2គេថា open up your mind បន្ទាប់មកយើងបើកចិត្តរបស់យើងនឹងឲ្យទូលាយដើម្បីស្វាគមន៍អីដែលល្អដែលថ្មីថ្មី open up your mind ហើយទី3គឺtake out the seeds of negativity បានន័យថាដកចេញនៅគ្រាប់ពូជអវិជ្ជមានបានន័យថានៅពេលដែលនៅក្នុងខ្លួនយើងមានគ្រាប់ពូជអវិជ្ជមានគឺយើងគិតតែភាពអវិជ្ជមាននេះអញ្ចឹងយើងត្រូវដកចេញនៅគេហៅថាគ្រាប់ពូជអវិជ្ជមានការគិតបែបអវិជ្ជមានហ្នឹងគឺគ្រាប់ពូជហ្នឹងគឺយើងត្រូវដកចេញពីក្នុងខ្លួនរបស់យើងហើយទី4 open your eyes បានន័យថាបើកភ្នែកទាំងពីររបស់យើងបើកភ្នែកទាំងពីររបស់យើងបានន័យថាបាក់ភ្នែករបស់យើងដើម្បីទទួលបាននៅគេហៅថាថ្ងៃថ្មីភាពល្អឬក៏ភាពស្រស់បំព្រើង open your eyes បាក់ភ្នែករបស់អ្នកទាំងពីរហើយទី6គឺ put a smile on your face បានន័យថាដាក់ស្នាមញញឹមនៅលើផ្ទៃមុខរបស់យើងគឺត្រូវគេហៅថាដាក់ស្នាមញញឹមនៅលើផ្ទៃមុខរបស់យើង put a smile on your face គឺត្រូវមានស្នាមញញឹមនៅលើផ្ទៃមុខរបស់យើងព្រោះស្នាមញញឹមតំណាងឲ្យក្តីគេហៅថាសង្ឃឹមហើយនឹងភាពរីករាយហើយទី6គឺ sing of the good things in life យើងគិតអីដែរគិតអំពីរឿងអីល្អល្អដែលមាននៅក្នុងជីវិតរបស់យើងតាមធម្មតាជីវិតរបស់យើងវាមានចង្ការវាមានល្អចង្ការវាមានអត់ល្អប៉ុន្តែយើងគិតពីអីគិតពីរឿងអីដែលមានរឿងល្អល្អដែលមាននៅក្នុងជីវិតរបស់យើងអញ្ចឹងគិតអីដែលល្អរឿងដែលល្អនៅក្នុងជីវិតរបស់យើងហើយចុងក្រោយគឺ give your light and warmth to others បានន័យថាផ្ដល់នៅពន្លឺហើយនៅភាពកក់ក្ដៅទៅកាន់អ្នកដទៃពន្លឺមិនថាភាពស្រស់ថ្លាភាពល្អភាពស្រស់ថ្លាភាពល្អភាពវិជ្ជមានរបស់យើងនឹងហើយនឹងភាពកក់ក្ដៅរបស់យើងនឹងទៅកាន់អ្នកដទៃអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនខ្ញុំនិយាយទៅមានចំណុចខ្វះខាតឬក៏ខុសឆ្គងបកទៅមានចំណុចខ្វះខាតឬក៏ខុសឆ្គងត្រង់ចំណុចណាសូមអ្នកទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផងជាងខ្ញុំសូម repeat clear ប្រយោគនឹងទាំងអស់ម្ដងទៀត bring your light into the world first clean up your mess second open up your mind third take out the seeds of negativity fourth open your eyes fifthput a smile on your face six think of the good things in life and number seven give your light and warmth to others អរគុណច្រើនអ្នកទាំងអស់គ្នា